នៅពេលនេះអ្វីអ្វីគឺរួចរាល់ហើយក៏ OK អស់ហើយផងដែរសម្រាប់ជំនួបរវាងកីឡាករពេជ្រសម្បត្តិនិងកីឡាករសុកធីដោយឡែកនៅរងចាំតែស្វាគមន៍បងប្អូនប្រិយមិត្តអ្នកគាំទ្រវិស័យកីឡាប្រដាល់គុនខ្មែរទាំងអស់គ្នាវិលមកជួបគ្នាជាថ្មីជាមួយនឹងព័ត៌មានកីឡាជាតិនិងអន្តរជាតិប្រចាំថ្ងៃដូច្នេះសូមចុច Subscribe ហើយដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីនិងមុនគេបង្អស់នៅក្នុងដៃរបស់លោកអ្នកនៅពេលនេះ admin មានជាដំណឹងក្នុងការដែលពំនាំទៅកាន់បងប្អូនមហាជន fan fan អ្នកគាំទ្រជំវិញទាក់ទងជាមួយនឹងការដែលពេជ្រសម្បត្តិនិងកីឡាករសុកធីថ្លឹងគីឡូរួចរាល់ហើយបងប្អូនអញ្ចឹងมันមានអ្វីជាបញ្ហាការដែលរៀងស្ទះទៀននោះឡើយដោយឡែកនៅរងចាំតែពេលវេលាការបរិច្ឆេទនៅថ្ងៃប្រកួតឈានចូលមកដល់តែប៉ុណ្ណោះគឺនៅថ្ងៃស្អែកនេះហើយដែលត្រូវនៅថ្ងៃទី28ខែមិថុនាឆ្នាំ2025ពីខាងស្ថានីយ៍ទូរទស្សន៍ហងមាស HD TV សហការជាមួយនឹងទឹកពិសាកម្ពុជាព្រឹត្តិការណ៍ Extreme Power Boom ជាមួយគ្នានេះផងដែរក្រៅពីគូពេជ្រសម្បត្តិប៉ះជាមួយនឹងសុកធីយើងឃើញហើយក៏មានគូលំដាប់លំដាប់អឺចំនួន3គូទៀតផងដែរដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងនោះគ្រូតូចពេជ្រចង្ហាក់ត្រូវប៉ះជាមួយនឹងកីឡាករឌីមសរុំក្នុងជំនួបដណ្ដើមពានមាសហើយកីឡាករពេជ្រអតិទេពក៏ត្រូវប្រកួតសងសឹកក៏ដូចជាដណ្ដើមពានមាសជាមួយនឹងកីឡាករហាន់2ផងដែរដូច្នេះយើងចាំមើលមើលថាតើពេជ្រអាទិទេពកូនសិស្សរបស់លោកគ្រូឆ្នាំពេជ្រសុផាន់អាចសងសឹកក៏ដូចជាអាចលុបនៅពាក្យថាស្គាល់ហាន់2អត់បានដែរឬក៏យ៉ាងណាអញ្ចឹងមានតែការដែលកាត់សេចក្តីជាក់ស្ដែងការប្រកួត5ទឹកនៅលើសង្វៀន Extreme Power Boom តែប៉ុណ្ណោះគឺនៅថ្ងៃស្អែក28មិថុនានឹងឯងហើយចំពោះមួយគូទៀតគឺជាការដែលប្រកួតត្រូវការពារខ្សែក្រវ៉ាត់មាស Extreme នោះគឺវត្តមានកីឡាករឈឹងល្វីអ្នករាជចតុមុខត្រូវទទួលស្វាគមន៍កីឡាករមកពីខាងបារាំងដែលគឺជាលំដាប់ជើងខ្លាំងដូចគ្នាអញ្ចឹងជើងល្វីអាចនឹងរៀងតានតឹងប៉ុន្តែបើជើងល្វីគាត់អាចគេហៅថាគ្រប់គ្រងស្ថានភាពបានមិនឲ្យកីឡាករបារាំងនឹងអាចធ្វើជើងក្រមគាត់បាយទេបងប្អូននោះពិតប្រាកដណាស់ admin គឺដាក់ក្តីរំពឹងខ្ពស់ទៅលើកីឡាករជើងល្វីអ្នកគ្រាចតុមុខគុនខ្មែររបស់យើងថាគាត់នឹងអាចរក្សាខ្សែក្រវ៉ាត់មាស Extreme របស់ខ្លួនសម្រាប់ការដែលប្រកួតនៅថ្ងៃស្អែកជាមួយគ្នាយើងបកទៅកាន់កីឡាករពេជ្រសម្បត្តិនិងសុកធីវិញយើងក៏បានដឹងហើយបើយើងនិយាយអំពីគេហៅថាអ្នកទាំងពីរគាត់សុទ្ធសឹងតែល្អដូចគ្នាគ្រាន់តែថាមួយពោពេញទៅដោយក្បាច់បច្ចេកទេសអាវុធចម្រុះមួយល្អតាក់ទងជាមួយនឹងភាពធន់ការដែលដេញបុកមិនឲ្យដៃគូដកដង្ហើមនិងភាពគេហៅថាស៊ូស្វិតនៅលើសង្វៀនអីចឹងជាដើមអញ្ចឹងគេហៅថារបស់ពិតប៉ះរបស់មែនណាបងប្អូនហើយពេជ្រសម្បត្តិបងប្អូនបានដឹងហើយរាល់ការប្រកួតរបស់គាត់មិនខ្វល់អំពីលទ្ធផលនោះទេសំខាន់ឡើងទៅគឺដឹងតែអស់ពីសមត្ថភាពគាត់មានប៉ុណ្ណាគឺគាត់បញ្ចេញប៉ុណ្ណឹងហើយអ្វីដែលធ្វើឲ្យ fan fan អ្នកគាំទ្រគុនខ្មែរស្ងោចសរសើរនៅទឹកចិត្តរបស់កីឡាករពេជ្រសម្បត្តិនោះគឺគាត់មិនដែលស្គាល់ពាក្យថារាថយនៅឡើយនៅលើសង្វៀនដឹងតែដេញបុកសន្ធាប់ទៅលើដៃគូប្រកួតមិនថាកីឡាករនោះល្អប៉ុណ្ណាខ្លាំងប៉ុណ្ណាមានខ្សែក្រវ៉ាត់ស្ថាប័នលំដាប់ថ្នាក់ពិភពលោកប៉ុន្មានខ្សែនោះទេពេជ្រសម្បត្តិគឺដឹងតែដេញវាយសិនហើយលទ្ធផលចាញ់ឈ្នះទុកនៅក្រោយដោយឡែកគឺធ្វើយ៉ាងណាឲ្យ fan fan អ្នកគាំទ្រនឹងសប្បាយហូរកញ្ជ្រៀវដោយអង្គុយមិនជាប់នឹងកៅអីអញ្ចឹងជាដើមទៅដែលឡែកតតងជាមួយនឹងសុកធីយើងក៏បានដឹងហើយបើនិយាយអំពីអាវុធមានចម្រុះជង្គង់កែងកណ្ដាប់ដៃក៏ដូចជាការដែលទាត់ជើងអញ្ចឹងអ្នកក្បាច់ប៉ះជាមួយអ្នកបុកជំរឿថាលទ្ធផលនឹងទៅជាយ៉ាងណាឆ្លងកាត់តាមរយៈការប្រកួតដោយលេង5ទឹកមួយចូលខ្លួនហើយវាយកង់ធំធម្មតាប្រកួតដណ្ដើមខ្សែក្រវ៉ាត់ Super Diamond ព្រឹត្តិការណ៍ថ្ងៃ28មិថុនាឆ្នាំ2025រៀបចំនៅស្ថានីយ៍ទូរទស្សន៍ហងមាសព្រែកឯងអញ្ចឹងបងប្អូនអ្នកនៅខាងជំនីច្បារអំពៅខាងទឹកខ្មៅជាពិសេសគឺខាងព្រែកឯងតែម្ដងកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកដើម្បីជាការហូរលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់កីឡាករគុនខ្មែររបស់យើងដែលធ្វើការដែលប្រកួតទាំងអស់គ្នាដូច្នេះ admin ក៏មានតែប៉ុណ្ណឹងហើយបងប្អូនក៏អាចចូលរួម comment បញ្ចេញជាមតិយោបល់ម្នាក់មួយជាចុងក្រោយសូមជម្រាបលា។